បងប្អូនអ្នកគ្រូជាសួរប្រិយមិត្តដែលស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយសូមលើកនៅអ ઠવા តដស្រង់តកតងនឹងចៅស្រីតាំងខ្លួនជាប្រុសឆក់កបបោកចៅក្រមខាតកោះកង់បាទបានចិត្ត10000ដុល្លារហើយជិះម៉ូតូគេខ្លួនត្រូវម្ចាស់រថយន្តនឹងដេញបុកតែម្ដងជនសង្ស័យពីអ្នកបានធ្វើសកម្មភាពឆក់កបបានសម្រេចតែត្រូវម្ចាស់ដេញបុកពីក្រោយ បណ្ដាលឲ្យជ្រុលចង្កូតទៅបុករថយន្តមួយគ្រឿងទៀតបណ្ដាលឲ្យស្លាប់នៅអ្នកលាយកាត់ហេតុរីឯម្ចាស់ទៀតរត់គេចខ្លួនបាត់សមល។ដែលហេតុការណ៍នេះស្ថិតនៅតាមបណ្ដាផ្លូវហានូយខេត្តសានសុករាជរដ្ឋាភិបាលនៅថ្ងៃទី8ខែកក្កដាឆ្នាំ2020នេះបយោគតាមសម្ដីរបស់មន្ត្រីរថយន្តនិងជាមន្ត្រីកប៉បលួយបានឲ្យដឹងថាមុនពេលកើតហេតុរុករកនោះបានបាក់រថយន្តមួយគ្រឿងម៉ាក Highlander PS អ្នកស្រីលេខភ្នំពេញ 2AF7 គត់សរោ6ក្នុងទូដៅពីតបងតឿជើងបំណងមកកាត់សក់នៅហាងមួយកន្លែងលុះមកដល់ផ្លូវលេខ10និង11កែងផ្លូវលេខ72ក៏បានឈប់រត់ជន់ហើយក៏បាក់ធឿបំរុងដាល់ចូលទៅកាត់សក់ប៉ុន្តែភ្លាមៗនោះស្រាប់តែលេចមុខជនសងសៃជាស្រ្តី តាំងខ្លួនជាបរិភ័ណ្ឌមានជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream សេរីឆ្នាំ2019ពរខ្មៅពាក់ស្លាកលេខ Phnom Penh 1HQ 2546មកពីក្រៅក៏បានធ្វើសកម្មភាពឆក់យកកាបូបលុយរបស់គាត់បានសម្រេចដែលក្នុងកាបូបនោះមានទឹកប្រាក់ចិតដុល្លារ10,000ដុល្លាររួចហើយក៏ជិះម៉ូតូគេចខ្លួន ព្រះភិមនៅគាត់ក៏បានបើករថយន្តប្រដេញតាមពីក្រោយជនសង្ស័យរហូតដល់ចំណិតកាត់បាទជនសង្ស័យក៏បានវ៉ាអឺជាមួយរថយន្តខាងមុខហើយដោយសារតែគាត់បើករថយន្តប្រដេញតាមជនសង្ស័យក្នុងលបឿនលឿននោះក៏ធ្វើឲ្យគាត់ចាប់프랑មិនជាប់ចរុលទៅបុកពីក្រោយម៉ូតូជនសង្ស័យពេញដំណឹងបណ្ដាលឲ្យជននោះស្លាប់នៅក្នុងកន្លែងកាត់តែម្ដង ក្រោយកើតហេតុការសវ័តកិច្ចមូលដ្ឋានបានចោះទៅដល់កម្លាំងកាត់ហេតុធ្វើការបោះវែងដាច់ខាត់ម្ចាស់រថយន្តទៅអធិការឋានគរបាលខណ្ឌសុករងចាំការដោះស្រាយគ្នានៅពេលក្រោយបាទប្រិមត្តនេះគឺអត្យតងនិងអឺមសតបាទសតត្រីតែខ្លួនជិះបរោះបាទហើយធ្វើសកម្មភាពបាឆក់តែត្រូវម្ចាស់គេបាទដេញបុកពីក្រោយ រហូតដល់គ្រោះថ្នាក់ចរាចរណ៍បាទស្លាប់ព្រាមៗនៅនឹងកន្លែងកើតហេតុបាទនេះបាទតាមសម្ដីរបស់បាទបុរាជជាអ្នកបើកបលាហ្នឹងថាក៏បង្ដែញពីក្រោយបាទចាប់ frang អត់ស្ í ក៏ជ្រុលទៅបុកបាទយុវជនអាយុវតីបាទប្រោះខ្លាយស្រីខ្លាចជ្រុះបាទស្លាប់នៅនឹងកន្លែងកើតហេតុបាទមិនដឹងថាជីប៉တ်ឬយ៉ាងណាបាទ បាទសូមបញ្ចប់នៅអត្ថបទទាំងនេះដែរបាទសូមអរគុណ